Noite lang po! គាត់គួរគួរពេកអីកាលជាមនុស្សនឹងគួរដល់ពេលងាប់ជាខ្មោចនឹងគួរទៀតអើមកពីណាគេមិនអីវាឯងមកពីកវែកឯណាហេបើហោមកយកពេកឯងយកទៅលេលបែងអស់បានស្អីសោះអើមានម្នាក់តើហ៎ហ៎ហេໄຂខ្មោចយកនឹងខ្លាំងទៀតហ៎ហេមើលមុខអាណាខាងជាអាណាបំឲ្យមើលមុខមើលស្អីចុះមើលគុំអើណែម៉ែវាអីឧបមាថាយើងពងអខ្វក់ចាប់តែយើងរើសបានមាសម្ដុំអូអូយតែបែកចាស់ពេលហ្នឹងខ្ញុំនឹងនាំប៉ែឯងដល់ជុំវិញពិភពលោកហើយតែញ៉ាំបានប្រែនប្រែអូយបងម៉ែមិនកូនរបស់បានខ្សែកមួយខ្សែអូយអង្វាញ៉ៃភ្លាមម្ដងភ្លាមអូយមិនកូនបន្តែបតង់មានក្តៅបន្តិចណាញ៉ឹងហ៎មិនចាំអូយអង្វាតោងព្រះអូយអីទៅចាំមកចាំអញកុំមកទៅអើឯងទៅសុំមកអញចង់សួរឯងមួយអញឆ្លងហេតុអីក៏ពេលដែលគេឆ្លងខ្នងគេត្រូវការមើលឆ្វេងមើលស្ដាំទៅអីអានេះសួរអញ្ចឹងក៏ឆ្ងល់ដែរគេឆ្លងខ្នងគេងាកមើលឆ្វេងមើលស្ដាំដោយសារគេខ្លាចឡានម៉ូតូបុកងាប់អាប្រកាច់ហើយចុះឯងឆ្លងខ្នងមិនមកឯងមើលឆ្វេងស្ដាំផងគូចុះឯងមិនជួយមើលអញផងអូជឿអញបាយបាយមិនបានបានទេទឹកស្ទីហើយអស់ឯងដើរហើយមិនមានឯងដើរហើយគត់នេះអូយអូយអ្នកនាងបើកឡានមិនក៏មិនបើកណែអូយជិះឡានផងដូចជាលងផងលោកគូពេទ្យនិយាយចឹងសង្សារខ្ញុំគ្រាន់បើតិចនៅអូអាកណៈសុសនាងគ្រាន់បើជាមុនច្រើនហើយណាលោកនាងក៏បារម្ភអីចាអរគុណលោកគូពេទ្យអានតិចញ៉ាំឡាញ់អើគ្រូគ្រូប៉ែអញថាក៏កូនបាហើយមិនក៏ឈួតដែរហ្នឹងនេះចាទុកតែក្រាន់បាហើយពីមុនអាការៈគាត់សាហាវណាស់រហូតដល់ខំស៊ីសាច់មនុស្សមើលតែដៃខ្ញុំទៅដឹងហើយគាត់ទីទៅហែកដូចសាច់ផាក់ឡើងអញ្ចឹងនេះឥឡូវក្រាន់បាណាហ្នឹងក្រាន់បាប៉ែមានតែលោកគ្រូប៉ែនេះបើមិនក្រាន់បាដាច់ណាជិលផងដូចជិលផងបងមានរឿងសប្បាយសម្រាប់ខ្លួនឯងអ្នកទាំងអស់គ្នាដែលកំពុងតែដើរសុំឈប់មួយភ្លែតសិនខ្ញុំមានរឿងក្នុងចិត្តចង់ប្រាប់មនុស្សដែលខ្ញុំស្រឡាញ់ហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយធ្វើជាសាក្សីខ្ញុំផងបងនឹងធ្វើគ្រប់យ៉ាងទាំងអស់ដើម្បីអូនបងស្រឡាញ់អូនរៀបការរបស់បងបានល្អ
្រមអត់អូនព្រមដូចជានឹងផងដូចជានឹងផងថ្ងៃនេះលោកគ្រូនឹងបង្រៀនប្អូនប្អូនពីគណិតវិទ្យាយេសួរថាបំបូកនឹងចេកចាញ់អីគេឆ្លើយត្រូវបានមានចាញ់ពីបន្ទីពេទ្យគួតអូខេមានអីបាក់ផងឆ្លើយបំបូកនឹងចេកចាញ់ធឺទេខោខ្វាត់ខោខោអើបងងំតែងបងបងឆ្លើយបងនេះហើយនេះហើយជាមូលហេតុដែលឯងមិនអាចចេញពីពេទ្យស្គួតបានឥឡូវឲ្យលោកសុំឆ្លើយផងបានអត់មុខនឹងដាក់តែឆ្លើយអត់ចេញបានតើឲ្យសាកឆ្លើយបានឆ្លើយឥឡូវលោកគ្រូឆ្លើយថាយន្តហោះអ្នកគ្រូឆ្លើយថាក្របបែកខំរៀនខំរៀននៅតែឈួតនៅតែឈួតទីអ្នកហ្នឹងមកនៅកន្លែងដឹកមុនយើងនេះចង់ដឹងអត់ប៉ាបោកនឹងចេកគឺអត់ចេញអីទេគួតគួតគួតចេះឆ្លៃឆ្លៃណាស់គួតឫឈួតខំរៀនទៀតដើម្បីបានចេញពីបន្ទីពេទ្យឈួតហើយលើឈួតនៅរៀនទៀតទៅអោមើខ្ញុំគាត់ថាគេពីអ្នកនោះមិនមែនឈួតទេតែយើងជាអ្នកឈួតដូចជាផងដូចជានឹងផងយ៉ាងម៉េចអាកាចាស់យប់មិញទៅហៅឈ្មោះអ្នកណារំដួលរំដួលហ្នឹងហេរំដួលស្អីចេះដែរអ្ហាលំឡើងហោះស្រីសួស្តីអីបានសោះហ្មងអូខំមកសំដែងធ្វើសំដែងខាងដាក់ខ្ញុំណាណាយប់មិញខ្ញុំបានទីខត់សំដែងអកចាក់អីរួចហើយខ្ញុំស្ដាប់ណាគ្រប់ដួគ្រប់ដួគ្រប់ដួណែអូនសំឡាញ់ណាណែធ្វើចិត្តឲ្យត្រជាក់ណាណែការប្រយុទ្ធមិញហ៎បងគេងលក់បងជាសពឃើញណែថាយើងនឹងមានកូនស្រីម្នាក់ទៀតហើយកូនស្រីយើងស្អាតគួរឲ្យស្រឡាញ់ដូចអូនឯងអញ្ចឹងហើយបងដាក់ឈ្មោះថារំដួលអូចឹងទេឲ្យលោកប្តីអូនសុំទោសណាអូនស្មានតែបងណាតែក្បត់ចិត្តអូនឯងហ៎អើ Thank you.
ងដូចជានឹងផងអឺមិនឡាញ់ឡាញ់ហើយមានអីគណេតាអឺហ្នឹងហើយហ្នឹងហើយចាំទីទៀតជុកនេះហ្នឹងបងណាថ្ងៃហ្នឹងជូតអូនទៅមើលកុនហើយណៃទៅមើលហ្មងថ្ងៃមុនមើលកុននេះទៀតអូនតែថ្ងៃហ្នឹងបងថាបងសន្យាថាជូតអូនទៅមើលកុនឲ្យទៅញ៉ាំអីឲ្យ shopping ទៀតហ៎ហើយបងសុំអានឯងមកផ្លែទេបងជុកមើលភ័ក្របងអត់ទេដល់មិនទៅមកអូនចង់ណាលេងតបបានដល់លេងអូនឈឺអីមើលឈឺទៅមកមិនដឹងទេមកទៅអីដូចនឹងផងដូចនឹងផងរបស់សុតសុតឲ្យម៉ាក់ឲ្យមកពីបរទេសទៀតណាចាខ្ញុំនិយាយមែនណាមែនហ៎ល្អប៉ិតមែនហ៎ចាខ្ញុំអត់ចង់អួតឲ្យខ្ញុំអត់ចូលចិត្តនិយាយច្រើនពូតផងកុហកអីទៅចាអើយហើយរឿងម៉ាស្ការ៉ាទៅយកមកថ្មីណាណាចាគ្រាន់តែចាណាបើកម្របមើលខ្វាច់ឲ្យចាគ្រាន់តែលាបលើរោមភ្នែកចាពេលបតាក់ទឹកនៅលើភ្នែកអត់មានបតាក់ឲ្យខ្មៅនៅលើផ្ទាល់ឲ្យសុំឲ្យបន្តិចសោះហ្មងណែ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 ម៉ាសៅទៅមកថ្មីចាគ្រាន់តែចាលាបនៅលើផ្ទៃមុខចាភ្លាមណានិយាយពីស្អាតមករលោងដូចថ្មរបស់ខ្ញុំចឹងណាចាតិចតិចប្រូខ្ញុំមិនដែរចូលចិត្តនិយាយកុហកឲ្យចាខ្ញុំទៅនីគុណភាពណាចាណាមានអីល្អផងឈៀបទឹកដូចតែខ្ញុំហ្នឹងដូចនឹងផងដូចនឹងផងមកឯងទៅអីគេអូយប្រពន្ធវាយហ្នឹងហើយកាលឯងប្រពន្ធវាយហើយធ្វើមនុស្សប្រហែលរងងំខ្លាហានតិចមើលបងងាកឲ្យប្រពន្ធជន់ងាកឲ្យប្រពន្ធជន់ងាប់ហ่าគាត់ឈ្មោះប្រអស់នេះហើយចាំមើលអញធ្វើវិញម្ដងហើយចាំមើលអានេះគ្រាន់បើបោះវាចាំមើលអញយកព្រូតាមអូនណាប្តីហ៎គេយកមកមែនមកលៀងចាងជួតះបោកកាអាងឯងគេយកមកដើម្បីគ្រប់តែចាតែប្តីល្អទៅជួយការងារប្រពន្ធនៅផ្ទះបោកកាអាលៀងចាងជួតះអីហ្នឹងណាឲ្យតែការងារខ្លួនឯងគឺត្រូវជួយទាំងអស់ហ្នឹងដូចនឹងផងដូចនឹងផងតាម
ឡើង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 តែខ្ញុំនៅនឹងហើយប្រពន្ធខ្ញុំនៅក្នុងនឹងទៀតណានេះធ្វើបានគូឆ្នាំណាមកជួយទៅលោកបានជួយខ្ញុំណែណែមកជួយវាខ្ញុំទៅចាក់សោពីខាងខាងកំអុកចេះមួយហើយខ្ញុំនឹងទៅជាមួយអ្នកនាងហ្នឹងអញខ្ញុំចាំដល់ខំជួយគាត់ដូចនឹងផងដូចនឹងផង